ចាស់ទស្សនិកជនជាទីមេត្រីលោកស៊ីជីងភីងប្រធានាធិបតីនៃប្រទេសចិនបានប្រាប់ទៅកាន់មន្ត្រីគ្រប់លំដាប់ថ្នាក់ទាំងអស់ឲ្យយកចិត្តទុកដាក់ចំពោះសុវត្ថិភាពរបស់ប្រជាជនក៏ដូចជាទ្រព្យសម្បត្តិដោយសារតែមានភ្លៀងធ្លាក់ខ្លាំងដែលអាចបង្កឲ្យមានគ្រោះទឹកជំនន់និងការរអិលបាក់ដីនៅក្នុងប្រទេសនេះបាទតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters ដែលបានចេញផ្សាយនៅថ្ងៃទី5ខែកក្កដាឆ្នាំ2023ប្រធានាធិបតីចិនលោកស៊ីជីនពីងបានស្នើឲ្យក្រុមមន្ត្រីគ្រប់លំដាប់ថ្នាក់ទាំងអស់យកចិត្តទុកដាក់ជាអតិភិបក្នុងការការពារសុវត្ថិភាពរបស់ប្រជាជននិងទ្រព្យសម្បត្តិខណៈភ្លៀងធ្លាក់ខ្លាំងបានបង្កជាគ្រោះទឹកចំនួននិងគ្រោះរអិលបាក់ដីនៅក្នុងប្រទេសនេះបាទតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃពុធទី5ខែកក្កដាឆ្នាំ2023កាលពីប៉ុន្មានសប្តាហ៍កន្លងទៅនេះភ្លៀងធ្លាក់ខ្លាំងបានវាយប្រហារលើខេត្តភាគខាងត្បូងភាគកណ្ដាលនិងខេត្តភាគខាងជើងព្រមទាំងតំបន់មួយចំនួនទៀតដោយបង្ខំអាជ្ញាធរចិនជម្លៀសប្រជាជនរាប់ពាន់នាក់ព្រមទាំងបំផ្លាញស្ពានរថយន្តជាច្រើនគ្រឿងនិងផ្ទះជាច្រើនក្នុងផងដែរការអត្ថាធិប្បាយខាងលើរបស់លោកស៊ីជីនពីងត្រូវបានដកស្រង់ចេញផ្សាយដោយប្រព័ន្ធផ្សព្វផ្សាយរដ្ឋចិននៅថ្ងៃពុធសប្តាហ៍នេះនិងបន្ទាប់ពីភ្លៀងធ្លាក់ខ្លាំងបានវាយប្រហារលើតំបន់ជាច្រើនក្នុងនោះរួមមានទាំងទីក្រុងឆុងជីងដោយបង្កឲ្យមានមនុស្សស្លាប់និងរងរបួសរួមទាំងការខាត់បងទ្រព្យសម្បត្តិលោកស៊ីជីនពីងបានជំរុញឲ្យមន្ត្រីគ្រប់ជាន់ថ្នាក់ទាំងអស់ពង្រឹងកិច្ចសហប្រតិបត្តិការការប្រឹក្សាយោបល់និងការស្រាវជ្រាវក៏ដូចជាធ្វើឲ្យប្រសើរឡើងនៅវិធានការប្រកាសអាសន្ននិងការព្យាករណ៍អាកាសធាតុជាដើមក៏បញ្ជាក់ថាបើតាមអាជ្ញាធរអូតូនិយមចិនភ្លៀងធ្លាក់ខ្លាំងនឹងអាចកើតមាននៅថ្ងៃពុធនេះក្នុងតំបន់និងខេត្តដូចជាតំបន់ស្វាយ័តម៉ុងហ្គោលីខាងក្នុងខេត្តលីវនីងខេត្តជីលីននិងខេត្តហៃឡុងជៀង